ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ជួបជាមួយនឹងខ្ញុំ CK ជាថ្មីថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងមកថតបង្ហាញជូនបងប្អូននៅប្រភេទឡានមកទឹកផ្លាកលេខស្រុកខ្មែរតែជាឡានម្ចាស់ដើមម្ចាស់ទី1ស្រុកខ្មែរតម្លាក់ពីទូមកគាត់ប្រើតែម្ដងហើយនេះគឺជាតកូល Lexus RX 330ផលិតឆ្នាំ05ឡានម្ចាស់ដើមលេខស៊ីនកំពង់ធំ 2C ខុសតែលេខ9មួយចូលការ៉េ3នេះគឺជាផ្នែកពីមុខហើយបំពាក់ជាគៀងគុជស្រាប់ជាមួយនឹងខាងក្រោមហ្នឹងមានប្លង់ដាស់ការពារបាតឡានស្រាច់បាទឡាននេះនៅផិនភាកស្អាតជាមួយនឹងការតុបតែងសំណុំស្តង់ដា330របស់គេហ្នឹងហើយជាពោះមួយញ៉ែតលេខកំពង់ធំតែមួយញ៉ែត MC ហើយបងប្អូនឈៀករួចរាល់រាល់ឯកសារទាំងអស់ហើយបានចាប់អ៊ីណុកដៃទ្វាររួចរាល់តុបតែងបាទនេះគឺជាផ្នែកពីក្រោយរៀង330នៅតែមានប្រជាប្រិយភាពនៅតែពេញនិយមក្នុងការប្រើប្រាស់តែម្ដងឥឡូវយើងមកមើលមកជុំទាំងអស់គ្នាពណ៌សកាម៉ៃគឺជាពណ៌លេខ1របស់តកូលលេខស៊ីបាទក្នុងលឿងតាបឡូប្រផេះបាទតាបឡូប្រផេះមានម៉ាស៊ីនត្រជាក់ក្រោយកៅអីជួក្រោយស្រាប់សម្រាប់មួយគ្រឿងនេះបងប្អូនដែលកំពុងតែរកឆ្នាំ05ជា option half full បងប្អូនជា option half full ហើយយើងទៅមើលនៅប្លុកម៉ាស៊ីនជាមួយគ្នាចំពោះនេះគឺជាផិនភាកនិងប្លុកម៉ាស៊ីនបងប្អូនបាទអូប្រហែលជាឆេះបន្តិចនេះគឺជាផិនភាកប្លុកម៉ាស៊ីនហើយសម្រាប់ឡាននេះគឺបន្ទុក auto check បាន59បន្ទុកប្រភេទដបូលបើកកង់330ស្រាប់ជង្គៀងគុជស្រាប់បាទនេះគឺជាស្តុកថ្មីរបស់ខ្ញុំ CK លក់ឡានហើយបើសិនជាបងប្អូនត្រូវការឡានមួយគ្រឿងនេះសូមបញ្ជាក់ផិនភាកជូនគឺអត់កាត់តអត់ដូរពណ៌ទេឯកសារគ្រប់ពណ៌សកាម៉ៃឆ្នាំ05 half full ដបូលបើកបាទហើយសម្រាប់ខាងក្នុងដូចបងប្អូនបានឃើញមុនហ្នឹងអញ្ចឹងគឺជាក្នុងលឿងប្រភេទកៅអីចុចសងខាងហើយនេះគឺជាប៊ូតុងចកោតក្នុងផ្នែកខាងក្នុងតែម្ដងសម្រាប់ឡាននេះនៅផិនភាកស្អាតនេះគឺជាផ្នែកពីដានខាងក្រោយហើយប្រភេទដបូលបើកប្រភេទដបូលបើកស្បែកពុកអីនៅសនំស្រស់ស្អាតទាំងអស់អាចប្រើបានតម្លៃសូមជម្រាបជូនបងប្អូនតម្លៃត្រឹមតែ21000ទេបងប្អូនអាចមកមើលផ្ទាល់ចរចាបានហើយកន្លែងកញ្ចក់មើលក្រោយនេះគឺមានត្រីវិស័យផងដែរបាទនេះហើយនេះកន្លែង set កៅអីអង្គុយមានប៊ូតុងលើដៃជាកូដបាទនេះប្រភេទកន្លែងមញេវិទ្យុអញ្ចឹងបងប្អូនដែលត្រូវការនៅប្រភេទ Lexus RX 300អាចតាក់ទងមកខ្ញុំបើសិនជាត្រូវការអាចទិញដាច់អាចវាយបដូរអាចបងរំលោះបងប្អូនមានឡានកំពុងប្រើចង់ដូរជាមួយខ្ញុំក៏បានបងប្អូនចង់បងរំលោះក៏បានបងប្អូនអាចទិញជាលុយសុទ្ធក៏បានពីឃ្លាំងឆេងខូនអូតូនៅទីរួមខេត្តកំពង់ធំខ្ញុំ CK លក់ឡានអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាbye bye ជម្រាបលា។